ទស្សនិកជនជាទីគោរពងាកម្ចាស់ប្រាំអំពីព័ត៌មានថ្មីមួយពាក់ព័ន្ធទៅនឹងក្រុមហ៊ុនមេរ៉ានិងអនុញ្ញាតឲ្យអ្នកប្រើប្រាស់ Facebook មេរ៉ាផ្លេតហ្វមនិងអនុញ្ញាតឲ្យអ្នកប្រើប្រាស់ ប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីននិងប្រធានាធិបតីបេឡារុសនៅក្នុងបណ្ដាប្រទេសនានារួមទាំងប្រទេសរុស្ស៊ីអ៊ុយក្រែននិងប៉ូឡូញដែលនេះបានតាមប្រភពអ៊ីមែលដែលបានផ្ញើទៅកាន់អ្នកសម្របសម្រួលមេតការប្រព័ន្ធផ្សព្វផ្សាយដោយឡែកអ្នកនាំពាក្យមេរ៉ាបានលើកឡើងនៅក្នុងសេចក្តីថ្លែងការណ៍មួយថាជាលទ្ធផលនៃការលុកលុយរបស់រុស្ស៊ីលើអ៊ុយក្រែនយើងបានផ្ដល់ប្រាក់ឧបត្ថម្ភជាបណ្ដោះអាសន្នសម្រាប
ការស្លាប់របស់អ្នកឆ្លៀនពៀនរុស្ស៊ីក៏ដោយខណៈដែលការអំពាវនាវឲ្យមានការស្លាប់របស់មេដឹកនាំរបស់រុស្ស៊ីនិងត្រូវបានអនុញ្ញាតលុះត្រាតែពួកគេមានគោលដៅផ្សេងទៀតនិងមានសេចក្តីកោចំនួន2នៃភាពជឿជាក់ដូចជាទីតាំងនិងវិធីសាស្ត្រជាដើមចំពោះការផ្លាស់ប្តូរគោលនយោបាយបណ្ដោះអាសន្នទៅលើការអំពាវនាវឲ្យមានអំពើហិង្សាចំពោះទីហានរុស្ស៊ី នឹងត្រូវបានអនុញ្ញាតតែនៅក្នុងប្រទេសមួយចំនួនប៉ុណ្ណោះរួមមានដូចជាអាមេនីអាហ្សែបៃសង់អេស្តូនីជូគស៊ីហុងគ្រីឡាតវីលីទុយអានីប៉ូឡូញរូម៉ានីរុស្ស៊ីស្លូវ៉ាគីនិងប្រទេសអ៊ុយក្រែនក៏បញ្ជាក់ផងដែរថាកាលពីសប្តាហ៍មុនរុស្ស៊ីបានបិទបណ្ដាញសង្គម Facebook ដែលជាការឆ្លើយតបទៅនឹងការរឹតបន្តឹងដែលបណ្ដាញសង្គមដ៏ធំមួយនេះបានហាមឃាត់ការចូលប្រើប្រាស់ប្រព័ន្ធផ្សព្វផ្សាយរដ្ឋរបស់រុស្ស៊ីនៅលើផ្លេតហ្វមរបស់ខ្លួនដូចជា Twitter ក៏ត្រូវបានបិទផងដែរ